ទុះរឿងសញ្ញាបត្រក្លែងក្លាយខ្ញុំឮតែរបស់ក្លែងក្លាយខ្ញុំលេងហើយខ្ញុំអាណាឃើញខុសខ្ញុំប្រលះហើយ100 100ខ្ញុំគ្មានយោគយល់ទេខ្ញុំគ្មានមនោចេតនាទេអញ្ចឹងឈ្មោះស្អីណាបងអូនអីហមសំណាងឈ្មោះអីននសីហាឈ្មោះននសីហាគាត់មេការសំណង់គាត់បង្ហោះសញ្ញាបត្រមួយដែលគាត់ថាពឹងឲ្យគេធ្វើហ្នឹងដល់ពេលសញ្ញាបត្រហ្នឹងសាលាតិចណូមើលទៅក្លែងក្លាយបដិសេធគណៈវិស្វករកម្ពុជាក៏គេបដិសេធអញ្ចឹងក្រោយមកឃើញគាត់ក៏ចេញសុំទោសបាទខ្ញុំទទួលបានព័ត៌មានជាច្រើនសំណូមពរពីបងប្អូនជនភៀសសឹកផងពីអ្នកសារព័ត៌មានយើងផងអីផងថងបងអើយខុសខុសហើយខ្ញុំទទួលស្គាល់ថាគាត់ទៅទិញសញ្ញាបត្រក្លែងក្លាយអីចេញចុះតែគាត់រងគ្រោះទេគេធ្វើឲ្យគាត់គាត់អត់ដឹងទេអស់លុយ1600ហើយគាត់ក៏មកបំភ្លឺខ្ញុំចឹងដែរហើយគាត់កំពុងតែគ្រប់គ្រងជនភៀសសឹកអត់ការងារធ្វើហ្នឹងមកដើរធ្វើកម្មករសំណង់ជាមួយគាត់ហ្នឹង6 700នាក់ឯណោះដល់អញ្ចឹងខ្ញុំថយមកជំហានណាថយមកជំហានថាអេបើយើងជំរុញឲ្យមានការចាប់ខ្លួនទទួលទណ្ឌកម្មផ្លូវច្បាប់អីក្នុងហេតុការណ៍ហ្នឹងវាធ្វើឲ្យមនុស្ស6 700នាក់ទៀតបាត់បង់ការងារធ្វើណាហើយគាត់សញ្ញាបត្រនេះគាត់អត់តន់យកទៅបោកនរណាទេគាត់គាត់ចង់បង្ហោះដើម្បីបង្ហាញថាគាត់ជាងសំណង់គាត់មានសញ្ញាបត្រចុះបញ្ជីអីចឹងទៅបាទតែរឿងធំគឺអ្នកធ្វើឲ្យគាត់អ្នកចេញសញ្ញាបត្រក្លែងក្លាយឲ្យគាត់ណារឿងរឿងធំគាត់ខ្ញុំអាចថាបើសិនជាច្បាប់អីចង់ធ្វើការអីអាចគាត់ធ្វើជាសាក្សីព្រោះគាត់រងគាត់គាត់រងគ្រោះដែរបាទគាត់រងគ្រោះដែរចឹងហើយបានខ្ញុំសូមការយោគយល់ពីបងប្អូនថាគាត់មិនបានធ្វើផ្ទះបោកប្រជាជនដោយអុកញ៉ាមួយចំនួនទេអុកញ៉ាខ្លះលុកដីខ្យល់យកលុយប្រជាជនហើយអត់ធ្វើផ្ទះឲ្យប្រជាជនណាតែគាត់នេះអត់មានបោកប្រជាជនណាម្នាក់ទេផ្ទុយទៅវិញគាត់ផ្ដល់ការងារឲ្យជនភៀសសឹករហូតដល់5 600នាក់នោះអានឹងតាមគាត់ប្រាប់ខ្ញុំហ៎6 700នាក់អូចន្លោះពី500ទៅ700នាក់ហើយគាត់កំពុងតែមានកម្រងនៅក្នុងដៃហ្នឹងដូចជា98កម្រងជិត100កម្រងអញ្ចឹងកម្រងមួយត្រូវប្រើមនុស្សប្រហែលនាក់យើងគិតទៅដឹងហើយបាទកម្រងមួយត្រូវប្រើមនុស្សប្រហែលនាក់អញ្ចឹងយើងគុណមនុស្សទៅឃើញហើយយើងគិតថាប្រើតែ6នាក់7នាក់ក៏វាឃើញ6 700ដែរបាទអញ្ចឹងហើយបានខ្ញុំសូមការយោគយល់ហើយធម្មតាទេមតិនៅក្នុងបណ្ដាញសង្គមនេះគេហៅថាមតុអឺមពហុមតិពហុគំនិតបាទមានន័យថាមនុស្សមិនមានចិត្តដូចគ្នាទេនរណាគេពេញចិត្តទៅគេគ្រប់គ្រងគំនិតខ្ញុំអញ្ចឹងទៅនរណាគេពេញចិត្តទៅគេថាខ្ញុំនឹងលំអៀងប្រហែលជាបានលុយពីប្អូនអីគេននសីហាហ្នឹងហើយឈ្មោះអីនេះហ្នឹងហើយននសីហាហ្នឹងហើយតាមមើលបានបានបានផ្លាស់ដូរលឿនម្លេះខ្ញុំមិនត្រឡប់ធ្វើព័ត៌មានយកលុយទេបងប្អូនអត់ទេតែមកដល់ម៉ោងហ្នឹងជួបគាត់មិនជួបផងឃើញវយមកខ្ញុំអាឃើញវយមកខ្ញុំហើយខ្ញុំថាយោគយល់គាត់ទៅឲ្យគាត់បន្តការងារទៀតទៅហើយទង្វើកំហុសឆ្គងដែលគាត់មាន ទី1គាត់បានសុំទោសទី2គាត់សន្យាកែប្រែកុំឲ្យខុសទៀតកុំឲ្យខុសទៀតគាត់មេជាងគាត់ដើរធ្វើនៅណាក៏បានដែរជាងសំណងនោះមិនណាទៅរករឿងគាត់ទេបាទមានណាទៅរករឿងគាត់ទេអញ្ចឹងពាក់ព័ន្ធនឹងរឿងសំណងនេះបងអូនជាងសំណងនេះខ្ញុំសូមឲ្យបងប្អូនមហាជនយើងមេត្តាយោគយល់ណាគាត់អត់បានទៅបោកប្រាស់គេលក់ដីខ្យល់ឬក៏សង់ផ្ទះអត់ឲ្យផ្ទះប្រជាជនដោយអង្គញាមួយចំនួនទេបាទគាត់មិនអាក្រក់ដល់នោះទេគ្មានប្រជាជនណាម្នាក់ប្តឹងគាត់ទេបាទហើយសញ្ញាបត្រក្លែងក្លាយដែលគាត់បង្ហោះហ្នឹងក៏មិនបានទទួលព្យុសនកម្មនៃការខូចខាតណាមួយដែរគ្រាន់តែថាវាអាប់អាប់អោនកិត្តិយសដល់និស្សិតបញ្ញវន្តដែលគេអ្នកខំរៀននោះតម្រាំអានសញ្ញាបត្រអាហ្នឹងវាប៉ះពាល់អារម្មណ៍អ្នករៀនបន្តិចដែរបាទវាប៉ះពាល់អារម្មណ៍អ្នករៀនបាទត្រឹមត្រូវអាហ្នឹងខ្ញុំទទួលស្គាល់បាទបាទខ្ញុំទទួលស្គាល់ប៉ះពាល់អារម្មណ៍អ្នករៀន បាទជំរាបសួរពុកម៉ែបងប្អូនបាទនៅក្នុងប្រព័ន្ធសង្គម TikTok និង Facebook ទាំងអស់បាទបាទថ្ងៃនេះគឺខ្ញុំបាទបានឃើញបងប្អូនមិនសប្បាយពេញចិត្តបាទជាមួយនឹងខ្ញុំបាទននសីហាហើយក៏សូមបាទសូមទោសជាសាធារណៈខ្ញុំសូមទោសដល់ថ្នាក់ដឹកនាំសូមទោសដល់សាលាតិចណូដែលជាខ្លាំងខ្ញុំអត់បានដឹងថាតើ ចុះបញ្ជីហ្នឹងមានខ្ញុំស្គាល់គេតាមអនឡាញតនអនឡាញទៅក៏គេថាធ្វើការច្រើនកន្លែងអញ្ចឹងព្រោះកន្លែងចុះបញ្ជីចុះអីឲ្យបានត្រឹមត្រូវទៅកុំឲ្យគេដល់ស្រុកគេសួរនាំយើងអត់ហើយអញ្ចឹងខ្ញុំគោរពច្បាប់ខ្ញុំអត់លងទេបាទហើយក៏ខ្ញុំអវល់ហើយក៏ខ្ញុំមិនបានទៅអត់មានពេលរៀនអញ្ចឹងក៏ខ្ញុំឲ្យពឹងពាក់ឲ្យគេធ្វើឲ្យបាទឯកសារដែលចុះបញ្ជីវិស្វករហ្នឹងក៏ឲ្យគេ1000ដុល្លារជាងឲ្យគេធ្វើឲ្យរត់ការឲ្យហ្នឹងដោយសារខ្ញុំប្រវល់ការងារហើយក៏សុំទោសដល់បាទបាទគ្រប់ជាន់ថ្នាក់ទាំងអស់សូមអភ័យទោសដល់មហាជនដែលពុកម៉ែបងប្អូនកុំខឹងច្វាខ្ញុំអីដោយសារខ្ញុំចង់ធ្វើឯកសារហ្នឹងគឺដើម្បីឲ្យត្រូវច្បាប់ទេ បាទហើយខ្ញុំក៏អត់ដឹងថាមានជនឆបោកបាទអំផ្លែងឯកសារហ្នឹងហើយខ្ញុំគឺជាជនរងគ្រោះម្នាក់ដែរដោយសារខ្ញុំអត់ដឹងខ្ញុំស្គាល់គេតាមអនឡាញឥឡូវតាក់ទងទៅគាត់ក៏អត់តបអត់ chat អីមួយយើងទៀតហើយឥឡូវក៏ខ្ញុំសុំទោសដល់ប្រមុខថ្នាក់ដឹកនាំទាំងអស់ហើយនឹងលោកគ្រូលោកគ្រូដែលនៅសាលាតិចណូបាទខ្ញុំសូមអភ័យទោសដល់ពុកម៉ែបងប្អូនមហាជនទាំងអស់ដែលគាត់ឃើញផុសមួយថ្ងៃនេះអូសអត់ផុតទេហើយចឹងខ្ញុំបាទជាប្រជាពលរដ្ឋដែលទទួលការសាងសង់ផ្ទះបាទតិចតួចបាទដើម្បីចិញ្ចឹមកាពះចិញ្ចឹមក្រុមការងារនិងកូនចៅទាំងអស់ខ្ញុំបាទនឹកស្មានមកដល់ថារឿងនេះវាកាន់តែរីករាលដាលទេហើយក៏ខ្ញុំសូមទោសជាសាធារណៈខ្ញុំពិតជាអត់ដឹងថាមានជនបាទខលខូចមកបោកប្រាស់ខ្ញុំហើយខ្ញុំចង់ឲ្យតែត្រូវច្បាប់ទេបាទខ្ញុំចង់ឲ្យតែរស់ស៊ីទៅស្របច្បាប់ដោយសារខ្ញុំមិនដែលទៅបោកប្រាស់បងប្អូនណាកັບគេងបបាញ់រត់ចោលផ្ទះបងប្អូនណាទេបាទគឺខ្ញុំបើមិនជឿសួរម្ចាស់ផ្ទះដែលគ្រប់ខ្ញុំកាន់កម្រងគឺខ្ញុំសាងសង់ដោយមនោចេតនាដោយបេះដូងក្តីស្រឡាញ់គោរពស្រឡាញ់ឲ្យតម្លៃដល់ម្ចាស់ផ្ទះហើយខ្ញុំសូមទោសដល់ប្រមុខថ្នាក់ដឹកនាំដល់លោកពូភ័យវណ្ណៈហើយនឹងបាទលោកជំទាវដែលគាត់អឺសៀពីរូបខ្ញុំបាទសូមលើកដៃម្រាមដៃ10សំពះគោរពពីចម្ងាយខ្ញុំអត់ដឹងថារឿងនេះវារីករាលដាលដល់ដំណាក់កាលហ្នឹងទេក៏កូនចៅសូមអភ័យទោសហើយនឹងបងប្អូនដែលមានចិត្តបាទកុំខឹងច្វាខ្ញុំអីដោយសារខ្ញុំធ្វើនេះដើម្បីទៅតម្រូវឲ្យតែត្រឹមត្រូវហើយក៏អត់ដឹងថាមានជនគេឆក់ឆ្លៀតឱកាសហើយខ្ញុំជាមនុស្សត្រង់មួយនៅក្នុងសង្គមជាតិបាទបាទខ្ញុំមានតែពាក្យពេចន៍ប៉ុណ្ណឹងបាទសូមទោសជាសាធារណៈដល់ប្រមុខថ្នាក់ដឹកនាំទាំងអស់ដល់លោកពូភ័យវណ្ណៈដល់លោកមីងជំទាវបាទលើកលែងអធិស្ឋានកុំយកទោសយកបៃអូសដំណើរដល់កូនចៅអីបាទដោយសារការងារឥឡូវធ្វើនៅគ្រប់គ្រងក្រុមការងារបាទកម្មករដែលគាត់ចំណាក់ស្រុកមកធ្វើមួយខ្ញុំច្រើនខ្ញុំត្រូវផ្គត់ផ្គង់មើលការខុសត្រូវបើកលុយបើកកាក់ជូនគាត់បាទសូមបាទដោយក្តីគោរព។